ចឯអ្នកជោគជ័យនៅក្នុងមុខជំនួញគួចមិញលីសរសេរសៀវភៅកំណត់រកស៊ីគួចមិញលីដើម្បីជួយដល់សហគ្រិនវ័យក្មេងដែលមានបំណងឈានជើងធ្វើមុខជំនួញលោកអគ្គនាយកវិជ្ជបណ្ឌិតគួចមិញលីក្នុងនាមជាធុរកិច្ចជនវិស័យអប់រំឈានមុខគេនៅកម្ពុជាបានដឹងថាសៀវភៅកំណត់រកស៊ីគួចមិញលីមានលក់ហើយនៅបណ្ណាគារ Monument Book ដែលបានបង្ហាញពីកំណត់យ៉ាងសម្បូរបែបនៃយុទ្ធសាស្ត្រធ្វើជំនួញប្រកបដោយនិរន្តរភាពមានប្រសាសន៍នៅក្នុងពិធីបង្ហាញសៀវភៅកំណត់រកស៊ីគួចមិញលីនៅព្រឹកថ្ងៃទី9ខែមេសានេះនៅបណ្ណាគារ Monument Book លោកអគ្គនាយកវិជ្ជបណ្ឌិតបានបញ្ជាក់ថាសៀវភៅនេះជាប្រភេទកម្រងបណ្ដុំទស្សនៈការតស៊ូម្ចាស់ការគន្លឹះក្នុងការលើកទឹកចិត្តមិនប្រញាប់ចុះចាញ់នៅពេលជួបឧបសគ្គនិងបាត់ពិសោធន៍ជាក់ស្ដែងស្ដីអំពីគំនិតធ្វើអាជីវកម្មដែលងាយអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃលោកអញ្ញាបានឲ្យដឹងថាសៀវភៅនេះមានកម្រាស់346ទំព័របោះពុំលើកទី1ចំនួន3000ក្បាលដើម្បីយកថវិកាទៅបរិច្ចាគដល់មូលនិធិមេងលីជាគួចហើយយកទៅជួយសង្គមទរទស្សនិកជនជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចដែលនេះខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះជាបន្តសូមលោកអ្នកតាមដានទស្សនាព័ត៌មានផ្សេងៗ